ែរសេរ៉ាមិកជាឈ្មោះសិប្បកម្មដែលផលិតសម្ភារៈប្រើប្រាស់ធ្វើពីដីឥដ្ឋដុតមួយកន្លែងនៅក្នុងភូមិត្រាំងសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបសិប្បកម្មនេះមានម្ចាស់ជាជនជាតិបែលហ្ស៊ិកនិងភរិយាជាជនជាតិខ្មែរដែលអាចផលិតសម្ភារៈប្រើប្រាស់ធ្វើពីដីឥដ្ឋដុតប្រហែល 1,000 ប្រភេទដូចជាចានថូផ្កាកែវទឹកក្អមពួចឆ្នាំងនិងរូបចម្លាក់ទាក់ទងនឹងជំនឿសាសនាសិល្បៈព្រមទាំងវត្ថុអនុស្សាវរីយ៍ជាច្រើនទៀតយើងក៏នៅទៅតាមហាក់គ្រូស្គាល់ហើយវាឆ្លើយតបទៅនឹងស្តង់ដារអន្តរជាតិហ្នឹងបងដោយសារតែយើងគ្របបាននាំចេញទៅក្រៅប្រទេសដូចអាមេរិកនៅអង់គ្លេសហើយបារាំងហ្នឹងដើម្បីអាចនាំចូលទៅប្រទេសគេបានគឺគេយកផលិតផលយើងទៅធ្វើតាអញ្ចឹងនៅពេលដែលគុណភាពរបស់យើងត្រូវទៅតាមស្តង់ដាររបស់គេទៅគេនាំចូលទៅប្រទេសគេហើយផលិតផលយើងគឺសុទ្ធតែបាននាំចេញទៅប្រទេសក្រៅហ្នឹងយើងអាចប្រើបាននៅក្នុង microwave oven ហើយយើងដាក់នៅក្នុងម៉ាស៊ីនលាងចានក៏បានសិប្បកម្មខ្មែរសេរ៉ាមិកចាប់ផ្ដើមដំណើរការសម្រាប់អាជីវកម្មឯកជនតាំងពីអំឡុងឆ្នាំ2006ហើយរហូតមកដល់ពេលនេះមានរយៈពេល18ឆ្នាំហើយធ្វើត្បិតតែរោងសិប្បកម្មខ្មែរសេរ៉ាមិកបើកដំណើរការធ្វើអាជីវកម្មសម្រាប់រកកម្រៃក្នុងគ្រួសារផ្ទាល់ខ្លួនក៏ប៉ុន្តែសិប្បកម្មមួយនេះមានគោលការណ៍ជួយដល់ជនពិការនិងស្ត្រីក្រីក្រនៅក្នុងខេត្តសៀមរាបអ្នកគ្រប់គ្រងសិប្បកម្មខ្មែរសេរ៉ាមិកកញ្ញាស្រីលក្ខឲ្យដឹងថាបច្ចុប្បន្នកន្លែងសិប្បកម្មកំពុងជួយបរិះពិការជើងម្នាក់បរិះកោថ្លង់7នាក់និងស្ត្រីកោថ្លង់ជិត10នាក់ព្រមទាំងស្ត្រីដែលគ្មានការងារធ្វើមួយចំនួនទៀតឲ្យមានប្រាក់កម្រៃប្រចាំខែសមរម្យតាមរយៈការរៀនផលិតសម្ភារៈប្រើប្រាស់ធ្វើពីដីឥដ្ឋដុតនេះអកការងារគាត់ធ្វើអញ្ចឹងគឺគាត់ទទួលអន្តរខែហើយបើសិនជាគាត់ពិបាកក្នុងការស្វែងរកកັບស្នាក់នៅទីកន្លែងស្នាក់នៅគឺយើងមានប្រជុំទីកន្លែងស្នាក់នៅចាំចាហើយនឹងមួយទៀតជួយលើកកម្ពស់ដល់គ្រួសាររបស់គាត់ដោយសារគ្រួសាររបស់គាត់ទីច្រើនហ្នឹងគឺគាត់អត់ទៅចង់ឲ្យកូនគាត់រៀនបានដល់ថ្នាក់ទី12ច្រើននេះដោយសារគាត់ទទួលថាពិបាកក្នុងការរកការងារធ្វើអ្នកស្រាវជ្រាវបុរាណវិទ្យាឲ្យដឹងថាវត្ថុប្រើប្រាស់ធ្វើពីដីឥដ្ឋឬកូឡាលភាជបានកើតមាននៅក្នុងប្រទេសកម្ពុជាតាំងតែពីអំឡុង3500ឆ្នាំមុនគ្រិស្តសករាជមកម្ល៉េះសំខាន់ណាស់អានឹងជាចានជាឆ្នាំងរបស់យើងមុនយើងប្រើប្រាស់ដែកប្រើប្រាស់លោហៈធាតុតាប់តាចានឬក៏ឆ្នាំងធ្វើអំពីស្ពាន់ស្អីស្អីណានឹងជារបស់របរប្រើប្រាស់របស់មនុស្សជាតិយើងតែម្ដងគឺប្រើក្អមឆ្នាំងរបស់ធ្វើពីដីដុតមុននឹងប្រើលោហៈធាតុអញ្ចឹងណាអានឹងសំខាន់យ៉ាងម៉េចអ្វីក៏គេធ្វើអំពីក្អមឆ្នាំងដែរតែប្រពៃណីយើងនៅបន្តរហូតបណ្ឌិតធុយចន្ទធួនបញ្ជាក់ថាតាមការស្រាវជ្រាវកូឡាលភាជដែលមានអាយុចាស់ជាងគេមុនសម័យអង្គរត្រូវបានគេរកឃើញនៅតំបន់ស្អាងស្ពានក្នុងខេត្តបាត់ដំបងបន្ទាប់ពីនោះនៅសម័យអង្គរដែលជាអាណាចក្រខ្មែរដ៏រុងរឿងគឺមានកន្លែងផលិតកូឡាលភាជជាច្រើននៅសេសសល់ស្លាកស្នាមតាមតំបន់ជាច្រើនជុំវិញខេត្តសៀមរាបនិងនៅសម្បូរព្រៃគុកជាដើមខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន